ៀនញោក៏ឃៀនទឹកងមានជុលរំភើយបើបានទៀងស្ដាំក៏ថាមិនបានគឺយោអើយតាត់ញុំឆ្លើយរកគ្នាក្នុងគ្រាតាយន់លើទឹកថ្លាប្រសាចាំងឆ្លោស្រមោលកាត់មិនទឹកងវិយោម្ដងម្ដងមានខ្លាំងទួនត្រីរហាត្រសោអាចៀងផងឆ្លើយឆ្លងកំសានទេតភាពត្រជាអុយម្លទេព្រះសូរីយេទំទេជ្រាបព្រាបប្រានព្រាមនាំព្រាបបេដាទៅកំសានធម្មជាតិចំណានកល្យានកំភ្លេចចាំទៀននិចណាមើលរលកហាមកទំជ្រោទាំងគូយោគុំគ្រូក្នុងព្រីប្រសាដោយរៀបនឹងថ្លៃជាក់នៃចិន្តាគុំរះសានិស្នេហាយើងអោយគុំរកាអុយម្លទេព្រះសូរីយេទំទេជ្រាបព្រាបប្រានព្រាមនាំពៀលបើដាទៅកំសានធម្មជាតិចំណានកល្យានកំភ្លេចចាំជាអ្នកណាមើលរលកហាមកទំជ្រោទាំងគូវាបោកគំគ្រូក្នុងព្រីប្រសាដោយរៀបនឹងថ្លៃភេកនៃចិន្តាខ្ញុំរះសានៃស្នេហាយើងអោយគុំអរគុណណាឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូសិកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូសិកសេនធ័រ